ได้หัวแฮดบำพดนกคือท้าสตอบในมวยในนมนี้ตรบ้านบำเป้งโดยเตียนได้ปีจำงายเมื่อต้อยโดยจีอมปูลเพลืองได้กำปงพลือแจ้งจังลีฮอนบานลวดโจตะขนมบรรทุบระเบาะเนียงดำใบพดลไอเนียงเนื้อกาเพียงพะเอาทลายกำนัดปีแสมวยโรซาบานทัวปุจิมันเมียนปฏิกรรมจรานจมปูกาเพียงพะเอาทลายกำนัดระเบาะลีออนเนียงบานดาเตรอกลีออนให้ดักอำน้อยในขนมใดระเบาะเนียงในเลือสาลงเนียงนี่ยัยโดยขมาเอียนบันติตานี่จีกาเพียงพะเอาทลายกำนัดได้เนบานริบจอมเมนเตวินึงประสาเชียงประสันบันเนอาจจำนุเชรากอนโดยชั่วโมระบอกยงลีออนยังยมดาโรซารุ่งอกบ้าโดยท่อมดากอดฉลายท้าฮ่าฮ่าเคียงพัดจีหนึ่งทัววินอเพลกรอยโรซาออนโจบันติกให้สังเกตเมื่อนุ่มเค้กในเลือดตกโดยพร้อมประหยัดตัวใบจีนุ่มเค้กนี่เมื่อเตยสามมันให้คว้าการตบแต่งบัวแฮดบันติกก็ได้พลายเชื่อในเลือดนุ่มเค้กบ่มใบปวดพลื้คละแต่ขนมนุ่มเค้กทมโรซามันนึกสมานท่าลีออนเร็บจอมนุ่มเค้กแบบนี้สำหรับเนียงเต้เนียงบานเกาแกรมบันติกเจนปีนุ่มเค้กด้วยถนอมโดยเปล่าเรียมได้ระเบิดเนียงให้บานสู่ถาลีออนนมนี่เมื่อตัวสะอาดนะตามนุษย์แตงแต่อดเตียนให้ยำนมเนื้อไงกำนาดระบปูเกเมนเตลีออนสำเลึงเมื่อเตโรซิดาให้ฉลายทาเมนให้วิไอจัดตุกทาเชื่อต่มล้อมวยนมทมนี่ปีบางถวยนะโรซิดาบันยำแกรมมวยสลับเปลี่ยนในเรื่องเรียมได้ระบเนียงแกรมกระโรเลียอย่างเลื่อนในขนมมอดระบเนียงให้รู้เชียดฟ้าบันเชียบโจลเป็นมอดระบเนียงเนียงเป็นจัดอย่างคลั่งจมวยหนึ่งรู้เชียดในนมนี่รู้เชียดก็ละออนั้นได้เนื้อไปในโรซิดาเฮียบหนึ่งกัดบากให้ยำนมเค้กเพลียมลีออนบันดาหมักโรคเพลียมให้ลูดได้แต่บรรชุบเนียงโรซิดามีการเงืองชงอลบันติกจมปูอากับกิริยาระบกอดลีออนบันปัญโยนเนียงทาร้องจ้ามบันติกก้มประหยับยำไอแล้วนี่เนื้อคู่กำเนิดกูแต่พลอมเตียนให้ทัวเสกได้ปรารถนามวยเมียนเตียนสรุปจำนวนปีร้อยดอกปั่มใบในเรือนุ่มเค้กได้ดำดังไออายุระบโรซาโดยเคลื่อนเตียนเจริญในเรือนุ่มเค้กโรซาจรวนจันจามบันติกโดยจีเนียงมันโยลฉบับปีสำนาระบกอดเนียงบันโซลีออนทาตาเครื่องมันไอพลอมบานเถรือตาแยกเจตนาเล็งใส่ในเครื่องจมวยหนึ่งเตียนจรานอย่างนี้เต้ตู่จี้อย่างน้าก็ลีออนบันปาดิเซตโรซาจมวยหนึ่งสำนาระบอกก่อนกอดบันนิเยตการเนียงทาเต้แนกบันนิเยทาเครื่องกูแต่เถื่อตามตุ่มเนียมตุ่มล้อระบมนุอย่างตึงรึงในทั้งไงคมนาระบมนุเตียนเดตรึกเนียนหนึ่งอายุระบโปเกจีทอมาดาเตรบานดักในเลื้งหนุ่มเค้กประบาดสมพล้มเตียนไอระลุดพ่องลีออนยืมอย่างอัตกมบังตัวการโรซิดาหอยบันนายนอมเนียงไอทัวตามจุมเฮียนในไทรกำนาระบมนุกอดหักโดยจีจองไอเนียงขมาเอียนตามระเบียบนี้ปีสำนามยิงยืมเดกูไอสองสายระบลีออนโรซาอาจมีนอารมณ์ทาตรือแต่เมียนแฮดพอลสำหรับลีออนดำใบส้มไอเนียงทัวโดยเฉพาะว่าตามการยุดเรื่องระบเนียงกอดเปิดหน้าท่ามันเคาะข้านโอกาสนามวยเดอาจบังก้อปัญหาไอเนียงเต้เนื้อเปเดเนียงกระรบตามจำพอยจำรุนระบเนียงสดับบังกวบในเปลจงกร้อยแต่เนียงเต้ได้หนึ่งขมาเอียนเนียงบานสำเริงมือกอดปีเลอจ่อโดยตุกหมุกสองไซคณะเปเดนีเอขนงจัดทาขนมดึงห้อยท่ามนุษย์มันเนี่ยนี่มันเงี้ยหนึ่งจัดตุกทั้งไงกำเนิดระบบเขียมอย่างถึงถึงอเต้แองจองเลงใส่หนึ่งเขียมกลมรุมปึงถักเขียงหนึ่งแรงแองตัวหน้าโรสยืมดักลียงรุ่ยลูกใดแต่จับใดลียงยังแน่นเนียงเตียงกอดหมดจำเฮียงเฮยนี่เย่แต่การกอดท่าหยุดพร้อมปันตาแองเตยแต่พรมเตียนจมวยเขียมลียงฟิญญาฝาอายหนึ่งอากับเกริยาระบบโรสวีแทกอดพิชิเยี่ยมดอกใดเจนปีใดเนียงปันตาวีหักโดยเจมันบานสำไรกอดส่วนเนียงดอยเมียนกาเงื้องชงอท่าทั้งไงนี้เจตในกำนัดระว่าแองแฮดเอาไว้เขียมเตยพรมเตียนจมวยเนี่ยโรสจมวยป่วยเยื้องสำเริงมือลีออนใบพเนกดำเมืองมัดให้นี่เย่แต่การกอดท่าขนังเนียมจีเฉลยศึกตาวีมันเมนจีเกตโยติหรือได้เนี่ยบานพรมเตียนจมวยมาจากสตรีประหยับลังลีออนเนียนอารามอสังคมจมปัวโรสจมวยหนึ่งสำนาระบกอดอาจดึงปีกาพลัดประโดบันติบันตุ้ยในขนังสำเลระบาเนียงเนเบลได้เนียงนี่เย่กอดบานชลอยเนียงอย่างรหาธาเขียมดังกอดดังทาเนียงกำปุงเมียนกำโรงเตียนกวาดโดยจมวยดำใบตัวยอการลิงไส้ระบกอดบานนี่เย่โดยสงเงียมสงัดในขนังจัดระบกอดธามันไอเต้ขยมบานเรียบจำเกรระบเขียมไอเลนี่ขยมเตรเด็กในขนมนุลีออนหนึ่งโรสเดนื้อจมวยเยื้องบานเชิญในหมกนุ่มเค้กหอยดอกดังหามแว่งบรรทอมอกพวกไก่บานได้ตัวจิตนุ่มเค้กเพลียมหอยพลอมเตียนจังอ้อในเรือนุ่มเค้กดอยกำลังคลั่งบำพดตัวจีอย่างนาก็ดอยซาไตจำนวนเตียนฉรันเปกแซงกระบานหอยลางจุ่มวินนุ่มเค้กบรรทอปีเตียนรถหลดเตยลีออนหนึ่งโรสวิแท้บานเตียกเตียงแซงคลาดอยใจดอนได้ทั่วไอพวกเกทับดังหามโดยสาบแสงหอยก็ออกมันชุบโชสำเล้งก็ออกจอบระโหดบานบันเลอล้างปิ้งบรรทุบระบบโรสวิแท้ลียองหนึ่งโรซาบานยกได้ตุบจระมบหนึ่งมอดระบบพวกเกอย่างโรฮะดำใบจีเวียงกาสรบแซงเหมือนไทม์เตียดโรซามันยลปีตุ่มลอบระบบมนุษย์เนื้อขนงกาประรบปีทีคุบกำนานูเทมนุษย์ปิดจิกัวไอทุนตรวจนะ
ให้แต่ไว้บ้านจีแนะเมียงตุ่มหลอบนี่ลียองบันชลายตัวโรซาโดยสำเล้งมันสบายจัดโอ้ส้มขนมกาลเทศะธรรมดาเมียนแต่เตียนหมวยดับหรือหมวไผ่ดามบนเนาะเนื้อเลยนมเค้กเยอะมันโดยเนียกได้รุมเนอรอบสัตวรรษขนมมวยประปริกพเนกหนูเท่มันอยู่ปนนั้นทรายในขนมบรรทุบตรีบานขจัดขจายโดยชอบอกโจปีขังกลาวเตียนเลยนมเค้กบานรลดเอาหายดอยบรรซอตุกแต่ทรายบรรติกบรรตุยบนเนาะเลออนบานจุมรุนออยโรซาบรรต่อตัวจุมเฮียนบรรทวบในทั้งไงกำนาดระบานเนียงอย่างชับรอฮะเตียนบานรลดเอาหายประยับไล่ให้ทั่วกาปรารถนาโรซาบานเบิดพิแนกดอยมันสบายจัดหายบานดำรองครวนอย่างเลื่อนเนียงบานใหญ่ในการกอดทาทีแทรกเคียงดังหายโรซิดาบานบอดใดระเบาเนียงโจลคนี้หายดาเวียนเนอปีมุกตรุงระเบาเนียงบานบนแตบกบานบนติดหายเกิดอำปีบำนองปรารถนาแดนเนียงจ้องสำไรเลออนบานโชกบายโรซิดาหายสำเลิงเมินเนียงอย่างสงี่มสงัดกอดบานใหญ่ดอยสงี่มสงัดในโครงจัดระเบากอดทาขยมมันเดิงทาเสกันเหมือนบำนองปรารถนาไว้เด้ขนองเนียมชี้มหากสัตว์ไตรเนียบรักเนียงไอตัวตูบานเอาไว้แดนเนียงจ่องบานอย่างเงี้ยสรวลกอดจ่องเดิงจ่องเคยอย่างครั้งอำปีบำนองปรารถนาระเบาเนียงกอดเดิงทามหากสัตว์ไตรจิตธรรมดามันขวาไว้เด้หายเนียงก็มีสมาตะเคียบตัวตูบานเอาไว้กรุบยางแดนเนียงจ่องบ้านฟองได้โรซาวิเซอร์บานทัวกายวิกาปรารถนาดอสมอสมาในจมปวดนมเค้กโดยไดลีออนบานสนาสมเนียงบานเบ็ดพเนกให้ซึบปรับบำนองปรารถนาระบอเนียงขยมสังครมทาเนโตระบขยมมันอายุรถเกจครวนบานเท่เปลือโรซาในเย่บำนองปรารถนาระบกอดลีออนเมียนกาพิญะพาวอย่างคลังกอดบานในเย่ดเมียนกาพรจรลมอย่างคลังท่าฮะกอดมันนึกสมานทาโรซาวิเซอร์หนึ่งถือบำนองปรารถนาจำไล่แบบนี้เท่ลีออนบานเงียกกบ้าที่มือโรซาวิเซอร์หายเมียนอารัมมันเป็นหนึ่งบำนองปรารถนาระบเนียงประสันเบาบำนองปรารถนาระบเนียงคล้ายจิกาปึ๊ดกอดปึ๊ดจีมันอาจจากเจนปีประสาทเนียกปรากบานเตียดเท่นี่จีกากลมเรียมกำไห้ดอลกอดบานตะโอนตะไอตะกันเนียงบำน้องปรารถนามันแมนเปล่าตามวิธีนูเต้ชอบบาเวียสำรักบานโรซาบากพเนกมาค้างหายสำเลิงเหมือกอดดอยบังหายสนามอย่างยืมดอรูเรียเนียงบานในใหญ่ตะการกอดทานี่มันแมนจีกังวอระบอแนะเท่นี่จีทงายกำนาระบอกเขียมไอเพื่อบำน้องปรารถนานามวยแต่เขียมจองบ้านเป็นลือปีระบอโรซิดาลีออนก็บานชบชลุประกายจมูกเนียงจรานเปกกอดอังกุยเลอสาลาวนเฮาโยกเตียนแต่งอ้อเจนปีนมกอดบานรื้อกำเบิดหนึ่งจานมุ้ยในกระบายหนัวนมไข่ให้ในเยตะกันเนียงทาทุเล็กเวียเตยทั้งไงกำนาดอกบ้านเนี่ยอาศัยเรือเนี่ยขยงนึงมันชลุจมูเนี่ยเตียตีเล่องบานกัดนมไข่หมุยดุมได้เมียนเปียงทารีดเรียทั้งไงกำนาซอเซ่ในเรือเวียหายดะเวียในเรือจานกวาดบานประกลนมไข่นี้เตออยโรสวิดาให้ในเยตะเนียงทาต่อยามนมไข่หมุยดุมโรสวิดาบานยกนมแขกดอยได้ระบาเนียงให้ออกุนเลองถาออกุนเลองบานกัดนมแขกเหมือนดุมแด่เมียนเปียกถาโรสวิดาสเซในเรือเวียให้ดักเวียในเรือจานระบากวดเนวเปลนี้โรสวิดาบานเงียมกบาวระบาเนียงให้สังเกตเคยถาชุมุระบาเนียงเตยบานสเซในเรือนมแขกในเรือจานระบาเลออนเนียงบานดังท้ากวดจองเอาย้ำนมนี่เนียงเมียนอารมมันสบายจัดบังติจมปูนมระบากวดรุ่งจำบันติกแฮดเอาไว้บานเจียนยามนมนุเลองบานชลายโรสวิดาโดยสงบสงัดแฮดเอาไว้บานเจียนสัวขยงกรันแต่จองยามโรสวีเลองบานปลายโสมสำหรับยามนุ่มแขกตัวมวยโดยปลายโสมให้ดาเวียโจขนมหมอดระบอกอดรู้จิตปะแอมในนุ่มแขกทั่วไอกอดเมียนอารมทูสราลกอดบานบางฮานตึกมุกริกเรียตัวการโรซิดาให้นิเยตัวการเนียงทาโอ้นี่จูเฮาปะแอมนะโรซิดาปิดจิตงันนะโดยขึ้นประตกรรมระบลีออนโรซามีอารมณ์คั่งอย่างคลั่งเนียงดังท้ากอดเจตนานิยัยแบบนุตการเนียงโรซาจ้วงจันจามห้อยสำลังมือลียงดอยพเนกดอกกาสหายเนียงคั่งคลั่งนะระหดดอนเนียงบักโซมในครองใดเนียงมันเป่งจัดนั่งอากับกิริยายุยงระบกอดเทชกูดห้อยเปียวดอทั้งไงกำนาระบเนี่ยขยมเตยแต่กัดลีออนเจนห้อยเบิดเวียอ่อยจวบเลือมุกระบเนี่ยดำใบอ่อยเนี่ยยามกรุบกรอนโรสวิดาเคยกำหังระบกอดคือโดยเชกำหังดอกคลังคลามวยเพลิงกำปงแช่ในปีกราวเนียงส้มใบแต่ก้าสำลังระบเนียงเกาะกระได้ลังเนียงสำลังเมื่อลีออนดอยยบเจตุกดะโดยจีเนียงเฮียบหนึ่งวีกอดอย่างคลังเนวินตีบนตัวเลออนมีนอารามจำไลกมวยปีกรอยก่อนกอดในยีดอยสงิมสงัดกำลังเจตถาขยมมีนอารามโดยชื่อกำปงวงเวงสมาร์ดได้กอดจองเงียกกระบาลดำใบบรรเจสถานเทียม
ប៉ុន្តែគាត់មិនហ៊ានសម្លឹងមើលរ៉ូស៊ីដាទេនៅពេលនេះលេអុនស្រាប់តែនឹកឃើញអ្វីមួយគាត់មើលទៅក្រៅបង្អ៊ុយហើយបញ្ជាក់ស្ថានភាពនៅខាងក្រៅអូជិតដល់ពេលហើយខ្ញុំមានអំណោយមួយសម្រាប់អ្នករ៉ូស៊ីដាងាកក្បាលមកមើលគាត់ហើយនិយាយដោយងឿងឆ្ងល់ថាអំណោយមួយនាងមានការចង់ដឹងចង់ឃើញបន្តិចអំពីអំណោយដែលលីអុនបានឲ្យនាងលីអុនបានដាក់នំខែកដែលគាត់កំពុងកាន់ចុះចាប់ដៃរ៉ូសាហើយជួយនាងឲ្យក្រោកពីសាឡុងដោយថ្នមមកនេះបន្ទាប់មកគាត់បានរុញនាងទៅយ៉ាវខាងក្រៅបន្ទប់ហើយសុំឲ្យនាងរងចាំនៅទីនេះរ៉ូសាត្រូវដាក់នំខែកចុះយ៉ាងប្រញាប់ទោះបីជាលីអុនមិនបាននិយាយភ្លាមក៏ដោយទោះបីជាអំណោយអ្វីក៏ដោយដែលគាត់នឹងឲ្យនាងក៏ដោយនាងនៅតែដើរតាមគាត់យឺតទៅកាន់យ៉រ៉ូសសម្លឹងមើលទៅខាងឆ្វេងមួសន្ទុះរួចមើលទៅខាងស្ដាំមួសន្ទុះទោះជាយ៉ាងណាក៏ដោយបន្ទាប់ពីការស្វែងរកដោយប្រុងប្រយ័ត្នគ្មានអ្វីលេចឡើងនៅពីមុខរបស់នាងទេលើកលែងតែផ្កានៅក្នុងព្រៃនិងសួនច្បារនៅក្បែរនោះនាងមិនបានដឹងថាអំណោយដែលលេអូននឹងឲ្យនាងនៅឯណាទេនេះធ្វើឲ្យនាងមានអារម្មណ៍ងឿងឆ្ងល់យ៉ាងខ្លាំងតើវានៅឯណាគ្មានអ្វីនៅទីនេះទេលេអូនបានដើរឡើងទៅរនាំងនៃយ៉ហើយឈរបែរមុខទៅរ៉ូស៊ីដាគាត់បិទភ្នែកហើយញញឹមគាត់ហាក់ដូចជាមានអារម្មណ៍ជឿជាក់យ៉ាងខ្លាំងចំពោះអំណោយដែលគាត់បានរៀបចំគាត់បាននិយាយទៅកាន់រ៉ូសាថាកុំបារម្ភអីបន្ទាប់មកគាត់លើកដៃឆ្វេងរបស់គាត់យឺតលេអុនលូកដៃចេញហើយច្របាច់ម្រាមដៃរបស់គាត់ស្រាលមិនយូរប៉ុន្មានធ្នំវេទមន្តពណ៌ខៀវដែលមានផ្លៃបន្ទោបានហោះឡើងលើអាកាសពីព្រៃក្បែរនោះក្នុងល្បឿនលឿនបំផុតបន្ទាប់មកវេទមន្តនេះបានផ្ទុះឡើងដោយកាំជ្រួចនៅពេលងងឹតហើយបានបង្កើតជាប្រយោគមួយរីករាយថ្ងៃកំណើត Roswitha ផ្លៃបន្ទោពណ៌ខៀវភ្លឺបានបង្កើតជារង្វង់នៅជុំវិញប្រយោគនេះហើយបានបំភ្លឺមេឃស្រអាប់ទាំងមូលសូម្បីតែផ្កាយនៅលើមេឃក៏ភ្លឺចែងចាំងបើប្រៀបធៀបទៅនឹងពន្លឺចែងចាំងរបស់ផ្លៃបន្ទោដោយផ្ដល់កន្លែងរបស់ពួកគេនៅលើមេឃទៅជាពន្លឺដ៏អស្ចារ្យរបស់វាសំឡេងផ្លៃបន្ទោបានបន្លឺឡើងនៅលើអាកាសដូចជាធម្មជាតិកំពុងនិយាយអបអរសាទរខួបកំណើតដល់រ៉ូស្វីដាដោយផ្ទាល់លេអុនបានបិទភ្នែកហើយបើកដៃរបស់គាត់បង្ហាញរ៉ូស្វីដានៅទេសភាពដ៏ស្រស់ស្អាតបែបនេះពន្លឺចែងចាំងពណ៌ខៀវរបស់ផ្លៃបន្ទោត្រូវបានឆ្លុះបញ្ចាំងនៅក្នុងរ៉ូស្វីដាដោយភ្នែករបស់គាត់នាងបានបើកភ្នែកបន្តិចហើយមានការភ្ញាក់ផ្អើលចំពោះអំណោយរបស់លេអុននេះជាអ្វីដែលខ្ញុំបានគូដោយប្រើរង្វង់វេទមន្តនៃធាតុផ្កើលួនប៉ុន្តែវាអាចមានរយៈពេលត្រឹមតែ2វិនាទីប៉ុណ្ណោះដរាបណាលេអុននិយាយចប់បំណងប្រាថ្នាខួបកំណើតដែលផ្សំឡើងដោយវេទមន្តផ្លៃបន្ទោនៅលើមេឃបានបាត់ទៅវិញយ៉ាងឆាប់រហ័សដោយបន្សល់ទុកតែភាគល្អិតពណ៌ខៀវមួយចំនួនដែលមិនទាន់រលាយបាត់ទៅតាមពេលវេលាវាដូចជាកាំជ្រួចដែលស្រាប់តែរីកហើយក្រៀមស្វិតនៅលើផ្ទាំងកណាត់ពណ៌ខៀវជ្រៅរលាយបាត់មួយផ្លែតក្រឡេកមើលវេទមន្តផ្លៃបន្ទោពណ៌ខៀវដែលបាត់ទៅរ៉ូស្វីដាញញឹមសម្រាប់នាងមន្តអាកម្មខ្លីនេះគឺគ្រប់គ្រាន់ដើម្បីបន្សល់ទុកនូវការចងចាំដែលមិនអាចបំភ្លេចបាននៅក្នុងចិត្តរបស់នាងមិនត្រូវការទ្រព្យសម្បត្តិជាច្រើនដូច្នេះការភ្ញាក់ផ្អើលខ្លីនេះគឺល្អណាស់រួចទៅហើយនាងខឹកប្រាប់នេះគឺគ្រប់គ្រាន់ហើយសម្រស់ខ្លីនេះមានតម្លៃចងចាំជាងមែនទេលេអុនបានងាកក្បាលទៅមើលរ៉ូស្វីដាហើយនិយាយអ្វីដែលនាងបាននិយាយទៅកាន់អានណាពីមុនហើយគាត់បានរៀនពីកូនស្រីរបស់គាត់ថារ៉ូសាចូលចិត្តការភ្ញាក់ផ្អើលបែបនេះដូច្នេះគាត់គិតថាគាត់អាចប្រើវេទមន្តរបស់គាត់ដើម្បីបង្កើតអ្វីមួយរៀបចំអំណោយថ្ងៃកំណត់សម្រាប់នាងឃើញរ៉ូសាមានប្រតិកម្មគាត់ក៏មានអារម្មណ៍ថានាងពេញចិត្តនឹងអំណោយនោះខ្លាំងណាស់ពេលឮអ្វីដែលលីយ៉ុងនិយាយរ៉ូសាមិនអាចនិយាយអ្វីបានភ្លាមថ្ពណ៌របស់នាងឡើងក្រហមបន្តិចហាក់ដូចជានាងរំជួយចិត្តយ៉ាងខ្លាំងចំពោះពាក្យសម្ដីរបស់លីយ៉ុងនាងញញឹមយ៉ាងស្មោះស្ម័គ្រដាក់លីយ៉ុងហើយឆ្លើយថាត្រឹមត្រូវហើយសម្រាប់នាងអំណោយនេះគឺគ្រប់គ្រាន់ហើយបន្ទាប់ពីមើលអំណោយថ្ងៃកំណើតដែលរៀបចំដោយលីយ៉ុងរ៉ូសាបានតបវិញដោយមានការងឿងឆ្ងល់ទៅបន្ទប់របស់នាងជាមួយគាត់លេអុងបានរុញរ៉ូសថ្នមដោយដៃរបស់គាត់ដោយកែងដៃរបស់គាត់ហើយសួរនាងថាចុះយ៉ាងម៉េចដែរតើព្រះអង្គពេញចិត្តទេឥឡូវនេះរ៉ូសាបានងក់ក្បាលស្រាលហើយឆ្លើយថាបាទចាស់ខ្ញុំមិននឹកស្មានថាព្រះអង្គពូកែរៀបចំពិធីជប់លៀងខួបកំណើតនោះទេលេអុងបានបង្ហាញទឹកមុខពេញចិត្តហើយនិយាយទៅកាន់រ៉ូស្វីដាថាជាការពិតណាស់រាល់ពេលដែលលារបស់ខ្ញុំប្រារព្ធខួបកំណើតរបស់នាងខ្ញុំផ្ទាល់រៀបចំពិធីជប់លៀងខួបកំណើតរបស់នាងខ្ញុំស្គាល់វាច្បាស់ណាស់ដោយដឹងថាលេអុងហាក់ដូចជាកំពុងចំអកឲ្យនាងជាមួយសត្វលាមួយក្បាលរ៉ូសាស្រាប់តែខឹងនាងជាប្រមាថគាត់ខ្លាំងវេទនាណាស់នៅលើមេឃពាយប់ព្រះច័ន្ទកំពុងស្ដាប់ការសន្ទនារវាងលេអុននិងរ៉ូស៊ីដាដោយសម្ងាត់ហើយសង្កេតមើលអន្តរាគមន៍គួរឲ្យចាប់អារម្មណ៍របស់ពួកគេ
ពេលខ្ញុំកំពុងវេចខ្ចប់នំខេកដែលយើងមិនតាន់បានធ្វើរួចកាលពីយប់មិញខ្ញុំបានកត់សម្គាល់ឃើញថាម្ចាស់ក្សត្រីនាងប្រាក់កំពុងយំខ្ញុំបានបង្ហាញការយកចិត្តទុកដាក់ជាពិសេសដល់នាងប៉ុន្តែនាងបានបណ្ដេញខ្ញុំចេញពីបន្ទប់របស់នាងខ្ញុំបន្តស្វែងរកសៀវភៅពាក់ព័ន្ធនៅក្នុងបណ្ណាល័យរបស់ម្ចាស់ក្សត្រីនាងប្រាក់ហើយកូនស្រីច្បងរបស់ខ្ញុំចង់ដឹងចង់ឃើញអំពីអ្វីដែលខ្ញុំកំពុងស្វែងរកខ្ញុំបានផ្ដល់ឲ្យនាងនៅហេតុផលចៃដន្យមួយហើយមិនមានបំណងប្រាប់នាងអំពីបញ្ហាជាមួយនឹងមន្តអាគមរបស់ខ្ញុំទេនៅពេលនេះកូនស្រីច្បងរបស់ខ្ញុំឈ្មោះស៊ីលីបានណែនាំខ្ញុំឲ្យបង្រៀននាងនៅមន្តអាគមផ្គរលួនមួយចំនួនដើម្បីឲ្យនាងអាចមានថ្នាក់រៀនរលូនទោះជាយ៉ាងណាក៏ស្ថានភាពបច្ចុប្បន្នរបស់ខ្ញុំមិនអនុញ្ញាតឲ្យខ្ញុំប្រើមន្តអាគមបានរលូនដែរតែខ្ញុំគួរធ្វើអ្វីវាជាពេលព្រឹកនៃថ្ងៃបន្ទាប់អាកាសធាតុល្អណាស់នៅថ្ងៃនេះហើយព្រះច័ន្ទបានរះឡើងយឺតៗពីជើងភ្នំទៅកាន់លើមេឃដោយបំភ្លឺមេឃដែលស្រអាប់ដាមពន្លឺថ្ងៃព្រឹកភ្លឺខ្លាំងណាស់ពន្លឺព្រះអាទិត្យបានចាំងលើដើមឈើនិងវាលស្មៃធ្វើឲ្យបរិយាកាសជុំវិញប្រាសាទមើលទៅរស់រវើកនិងរស់រវើកពន្លឺព្រះអាទិត្យក៏បានចាំងលើប្រាសាទផងដែរប្រសិទ្ធបើស្រោបដោយស្រទាប់មារជនពណ៌មាសមានសម្លេងសត្វស្លាបជាច្រើននៅខាងក្រៅប្រាសាទដែលរំលឹកប្រជាជននៅក្នុងប្រាសាទឯក្រោកឡើងនៅក្នុងបន្ទប់របស់រ៉ូស៊ីដាបានភ្ញាក់ពីដំណេករួចហើយនាងបោកមាត់ហើយមិនអាចជួយអ្វីបានក្រៅពីយំទៀតវាហាក់ដូចជានាងមិនបានគេងគ្រប់គ្រាន់ឡើយលេអុងក៏បានភ្ញាក់ជាមួយរ៉ូសជាមួយនំខេកធំមួយហើយដាក់នំខេកដែលពួកគេមិនទាន់បានធ្វើរួចរាល់ចុងក្រោយយប់គាត់មានគម្រោងចែករំលែកនំទាំងនេះជាមួយអ្នកដទៃនៅក្នុងប្រាសាទដើម្បីញ៉ាំនៅពេលនេះគាត់បានងើបក្បាលឡើងហើយសង្កេតឃើញថារ៉ូសាកំពុងយំនៅក្បែរគាត់បានសួរនាងថាហេតុអ្វីបានជាអ្នកយំឥតឈប់ឈររ៉ូសាបានបិទភ្នែកហើយត្រដុសក្បាលរបស់នាងថ្នមៗដោយដៃរបស់នាងដើម្បីព្យាយាមសម្អាតចិត្តបន្តិចនាងឆ្លើយថាលេអុនទេខ្ញុំគ្រាន់តែមានអារម្មណ៍ងងុយគេងបន្តិចនាពេលថ្មីនេះរ៉ូសអោនក្បាលបន្តិចហើយមើលទៅពោះរបស់នាងទោះបីជាគ្មានអ្វីគួរឲ្យកត់សម្គាល់ក៏ដោយការផ្លាស់ប្ដូររូបរាងពោះរបស់នាងរ៉ូសាអាចមានអារម្មណ៍ថាវាខុសគ្នាបន្តិចបន្តួចពីមុននាងបានប៉ះពោះរបស់នាងថ្នមៗដោយដៃរបស់នាងហើយនិយាយដោយស្ងៀមស្ងាត់នៅក្នុងចិត្តថានិយាយពីរឿងនេះពោះរបស់ខ្ញុំហាក់ដូចជាធំជាងមុនបន្តិចខ្ញុំតែងតែប្រុងប្រយ័ត្នអំពីការញ៉ាំអាហារដែលមានតុល្យភាពនិងហាត់ប្រាណជាប្រចាំរ៉ូស្វីតាងើយក្បាលឡើងហើយសម្លឹងមើលលីអុនដែលកំពុងវេចខ្ចប់នំខេកប្រសិនបើមានភាពខុសគ្នាពីមុនវាគឺថាភាពញឹកញាប់នេះខ្ញុំនឹងគាត់កំពុងធ្វើកិច្ចការផ្ទះបានថយចុះបន្តិចនាងមិនអាចយល់បានទេថាហេតុអ្វីបានជាពោះរបស់នាងមានការផ្លាស់ប្ដូរបែបនេះនៅពេលនេះបន្ទាប់ពីដាក់នំខេកចូលក្នុងប្រអប់រួចលីអុនបានចងប្រអប់អំណោធំយ៉ាងតឹងជាមួយនឹងខ្សែបូពណ៌ក្រហមហើយចងខ្សែបូគាត់បាននិយាយលេងជាមួយរ៉ូសជាមួយមើលសន្ទុះពេលកំពុងធ្វើវាដូច្នេះសូម្បីតែម្ចាស់ក្សត្រីក៏ខ្ជិលពេលខ្លះដែរខ្ញុំតែងតែគិតថាអ្នកជាមនុស្សញៀនការងារទាំងស្រុងពេលឮពាក្យទាំងនេះរ៉ូសវីតាបានជ្រួញចិញ្ចើមបន្តិចហើយមានអារម្មណ៍មិនសប្បាយចិត្តបន្តិចនាងគិតថាលីអុនហាក់ដូចជាកំពុងចំអងនាងដោយសារខ្ជិលជ្រួសរ៉ូសវីតាបានក្រោកឈរឡើងយ៉ាងលឿនពីសាឡុងនាងក្តាប់កណ្ដាប់ដៃយ៉ាងណែនហើយនិយាយខ្លាំងៗទៅកាន់លេអុនដោយទឹកមុខខឹងខ្ញុំធ្វើការចាប់ពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចជារៀងរាល់ថ្ងៃដោយគ្មានថ្ងៃឈប់សម្រាកពេញមួយឆ្នាំតើមានបញ្ហាអ្វីជាមួយខ្ញុំដែលគេងយូរជាងនេះបន្តិចនៅថ្ងៃនេះទេលេអុនមានអារម្មណ៍ភ័យបន្តិចនៅពេលដែលគាត់ឃើញថារ៉ូស៊ីតាខឹងនឹងរឿងកំប្លែងរបស់គាត់បានលើកដៃឡើងហើយគ្រវីដៃថ្នមៗដើម្បីបង្ហាញថានាងនឹងស្ងប់ចិត្តគាត់បាននិយាយទៅកាន់នាងថាវាគ្មានអ្វីសូមសម្រាកឲ្យបានគ្រប់នៅពេលនេះរ៉ូសស្រាប់តែមានអារម្មណ៍វិលមុខយ៉ាងខ្លាំងនាងមានអារម្មណ៍ដូចជាក្បាលរបស់នាងត្រូវបានរំញ័រយ៉ាងខ្លាំងមានអារម្មណ៍មិនស្រួលខ្លួននាងបិទភ្នែកហើយយកដៃគ្របក្បាលរ៉ូសដែលរាងកាយរបស់គាត់កំពុងរង្គើជាក់ស្ដែងមិនអាចឈរបានរឹងមាំមិនយូរប៉ុន្មាននាងបានដួលទៅលើសាឡុងវិញវិលមុខនឹងសម្លេងរំញ័រខ្លីៗនៅក្នុងក្បាលរបស់នាងបានធ្វើឲ្យនាងគិតមិនចេញមើលសន្ទុះដោយឃើញថារ៉ូសវីថាហាក់ដូចជាមិនស្រួលខ្លួនលេអុនក៏ដាក់ប្រអប់នំចុះភ្លាមហើយដើរទៅរករ៉ូសវីដាគាត់បានសួរនាងដោយសប្បុរសថាមានរឿងអីតើអ្នកពិតជាឈឺមែនទេទោះជាយ៉ាងណាក៏ដោយរ៉ូសវីគ្រាន់តែមានអារម្មណ៍ថាក្បាលរបស់នាងវិលមុខហើយមិនអាចឆ្លើយសំណួររបស់លេអុនភ្លាមបានទេរ៉ូសាអាចផ្អៀងខ្លួនទៅលើសាឡុងដោយស្តាក់ស្ទើដើម្បីសម្រាកមួយផ្លែតលេអុនក៏ថារ៉ូសាមានគ្រុនក្តៅនោះហើយជាមូលហេតុដែលនាងស្រាប់តែមានអារម្មណ៍មិនស្រួលខ្លួនគាត់បានលាតដៃរបស់គាត់ហើយដាក់វានៅលើថ្ងាសរបស់នាងថ្នមទោះជាយ៉ាងណាក៏ដោយគាត់មានអារម្មណ៍ថាមិនមានកម្ដៅខ្លាំងនៅលើថ្ងាសរបស់នាងទេញាក់មិនមានគ្រុនក្តៅទេដោយគាត់សម្គាល់ថាណូអេមានមតិផ្ទាល់ខ្លួនលើវឌ្ឍនភាពសិក្សារបស់ម៉ុយលេអុនមានការចង់ឃើញគាត់កំពុងស្វែងរកសៀវភៅបន្ទាប់នៅលើថ្នាក់សៀវភៅខណៈពេលសួរណូអេថាតើញាក់គិតថាម៉ុយនឹងដាស់ធាតុផ្គររលុនឬធាតុភ្លើងណូអេលូកដៃចេញហើយដាក់វានៅលើចង្ការបស់នាងដោយគិតយ៉ាងម៉ត់ចត់នៅសន្ទឹកបន្ទាប់មកនាងបានបញ្ចេញមតិរបស់នាងទៅកាន់លេអុនធាតុរបស់ម៉ាក់គឺភ្លើងប៉ាគឺផ្គររលុនហើយខ្ញុំក៏ជាផ្គររលុនដែរដើម្បីធ្វើឲ្យមានតុល្យភាពផ្លូវចិត្តរបស់ម៉ាក់ប្រសិនបើខ្ញុំជាម៉ុយខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីដាស់ធាតុភ្លើង ព
ពេលលឺពាក្យរបស់ណូអេលេអុនបានអោនចុះបន្តិចហើយលូកដៃទៅប៉ះក្បាលរបស់ណូអេថ្នមៗគាត់ញញឹមដាក់នាងហើយនិយាយទៅកាន់នាងថាធាតុអ្វីដែលមនុស្សអាចដាស់បានមិនត្រូវបានកំណត់ដោយការខិតខំប្រឹងប្រែងនោះទេនៅពេលនេះណូអេសាប់តែនឹកឃើញថាមានរឿងមួយទៀតដែលនាងមិនទាន់បានប្រាប់លេអុននៅឡើយទេអូប៉ាធាតុផ្គររលុនលេអុនបានកត់សម្គាល់ឃើញថាណូអេហាក់ដូចជាចង់និយាយអ្វីមួយទៅកាន់គាត់បានសួរនាងថាមានរឿងអីណូអេបានអោនក្បាលជូបន្តិចហើយមើលទៅដីហាក់ដូចជាខ្មាស់អៀនបន្តិចអំពីអ្វីដែលនាងនឹងនិយាយបន្ទាប់ខ្ញុំនឹងទៅវិសមកាលរដូវរងាក្នុងរយៈពេលជាង1ខែទៀតតើអ្នកអាចបង្រៀនខ្ញុំពីមន្តអាគមផ្គររលុនបន្ថែមទៀតនៅពេលដែលដល់ពេលទេក្នុងករណីនោះខ្ញុំគួរតែអាចរៀនវគ្គសិក្សាសម្រាប់ជំនះក្រោយបានកាន់តែរលូននាងសង្ឃឹមថានឹងទទួលបានការណែនាំខ្លះពីលេយុនលើមន្តអាគមផ្គររលុនក្នុងអំឡុងពេលវិសមកាលរដូវរងាទោះជាយ៉ាងណាក៏ដោយពេលឮសំណើរបស់ណូអេលេអុនមានអារម្មណ៍មិនស្រួលបន្តិចព្រោះគាត់នៅតែមិនទាន់រកឃើញមូលហេតុនៃការអស់កម្លាំងវេទមន្តរបស់គាត់នៅឡើយទេគាត់មិនអាចបង្ហាញនាងនៅមន្តអាគមរបស់គាត់ដូចធម្មតាបានទេគាត់និយាយដោយស្ងៀមស្ងាត់នៅក្នុងចិត្តថាស្ថានភាពបច្ចុប្បន្នរបស់ខ្ញុំមិនល្អទេខ្ញុំមិនអាចបង្ហាញមន្តអាគមដ៏មានឥទ្ធិពលដល់នាងបានទេក្នុងករណីនោះលេអុនអាចស្រមៃមើលឈុតឆាកបែបនេះនៅក្នុងចិត្តរបស់គាត់ណូអាឈួរក្បាយហើយសង្កេតមើលលេអុនកំពុងបញ្ចេញមន្តអាគមលេអុនលូកដៃចេញហើយស្រែកឈ្មោះមន្តអាគមខ្លាំងៗថាផ្គររលុនបំផ្លាញទោះជាយ៉ាងណាក៏ដោយមានតែផ្លែកបន្ទោពណ៌ខៀវតូចៗចំនួន3ប៉ុណ្ណោះដែលបានលេចឡើងនៅលើដៃរបស់គាត់បានព្យាយាមច្រើនដងទៀតប៉ុន្តែមន្តអាគមរបស់គាត់មិនបានបញ្ចេញឥទ្ធិពលដែលគាត់ចង់បាននោះទេជាក់ស្ដែងជាមួយនឹងសមត្ថភាពបច្ចុប្បន្នរបស់គាត់មិនអាចបង្រៀនណូអេអំពីមន្តអាគមផ្គររលុនបន្ថែមទៀតបានលេអុនមិនពេញចិត្តនឹងស្ថានភាពបច្ចុប្បន្នរបស់គាត់ទេគាត់បានលូតជង្គង់យ៉ាងទន់ខ្សោយនៅលើដីហើយស្រក់ទឹកភ្នែកដោយទុកព្រួយគាត់មិននឹកស្មានថាមន្តអាគមខ្សោយរបស់គាត់នឹងធ្វើឲ្យមានភាពអាម៉ាក់យ៉ាងខ្លាំងនៅចំពោះមុខណូអេនោះទេដោយឃើញលេអុនមិនអាចប្រើមន្តអាគមបានធម្មតាណូអេបានដើរយឺតទៅរកគាត់នាងអង្គុយចុះហើយលូកដៃទៅអង្អែខ្នងគាត់ថ្នមនាងលងលោមគាត់ដោយស្ងប់ស្ងាត់មិនអីទេប៉ាក៏ឲ្យស្រឡាញ់ណាស់ដែរណូអាបាយមុខហើយគ្រងនឹងចាក់ចេញពីលេយុននាងបាននិយាយទៅលេយុនភេវដាថាប៉ារវល់ជាមួយរឿងផ្សេងទៀតជាមុនសិនឃ្លៀងនឹងរកម៉ាក់ឲ្យបង្រៀនឃ្លៀងដោយសារលេយុនមិនអាចប្រើមន្តផ្គររលុនដ៏មានឥទ្ធិពលពិសេសនោះនាងត្រូវស្វែងរកការណែនាំពីរ៉ូសជាមួយនឹងមន្តផ្គររលុនរបស់នាងពេលឃើញណូអាចាក់ចេញពីគាត់លេអុនមានអារម្មណ៍យ៉ាងខ្លាំងសោកសៅណាស់ទោះបីជាគាត់មិនអាចប្រើមន្តអាគមផ្គររលួនបានជាធម្មតាក៏ដោយក៏នៅតែមានពពកខ្មៅងងឹតនិងព្យុះផ្គររន្ទះកំពុងរំកិលមកលើក្បាលរបស់គាត់រួចទៅហើយគាត់បានលូកដៃទៅរកណូអេដោយព្យាយាមទប់នាងទេរឿងនេះមិនត្រូវកើតឡើងឡើយលេអុនលូកដៃចេញហើយបំបាយរូបភាពដែលគាត់បានស្រមៃប្រសិនបើរឿងបែបនេះពិតជាកើតឡើងមែនវានឹងជាការវាយប្រហារដ៏ធ្ងន់ធ្ងរមួយចំពោះគាត់មិនចង់ឲ្យណូអេមានអារម្មណ៍ខកចិត្តចំពោះគាត់ទេហើយគាត់ក៏មិនចង់ឲ្យរ៉ូស៊ីដាដកហូតឱកាសដើម្បីបង្ហាញដែរណូអេជាមន្តអាគមដ៏មានឥទ្ធិពលរបស់គាត់ភ្នែករបស់លេអុនបានភ្លឺឡើងដោយអណ្ដាតភ្លៀងនៃការតស៊ូចំណង់ចំណូលចិត្តនិងស្មារតីប្រយុទ្ធរបស់គាត់ត្រូវបានបញ្ឆេះដោយរូបភាពនៃការស្រមៃរបស់គាត់បានក្តាប់ដៃរបស់គាត់យ៉ាងណែនហើយសម្រេចចិត្តឋានៈគ្រួសាររបស់ខ្ញុំត្រូវបានឈ្នះដោយខ្ញុំនិងតំណែងរបស់ខ្ញុំនៅក្នុងបេះដូងគុណស្រីរបស់ខ្ញុំក៏ត្រូវតែឈ្នះដោយខ្ញុំដែរដើម្បីរក្សាតំណែងរបស់គាត់នៅក្នុងបេះដូងរបស់ណូអេនិងមួយយុនគាត់ពិតជាមិនអាចបដិសេធសំណើរបស់ណូអេបានទេគាត់មិនចង់ឲ្យពួកគេរង្គោះរង្គើរូបភាពដ៏មានឥទ្ធិពលរបស់គាត់ទេដោយគាត់សម្គាល់ថាលេអុននៅតែមិនទាន់បានផ្ដិលណូអេហាក់ដូចជាខកចិត្តបន្តិចនាងគិតថាលេអុនអាចនឹងយល់ថាសំណើរបស់នាងពិបាកបន្តិចសម្រាប់គាត់ដូច្នេះគាត់មិនចង់យល់ព្រមបង្រៀននាងពីមន្តផ្គរបន្ថែមទៀតទេនាងសម្លឹងមើលគាត់ហើយនិយាយទៅគាត់ថាបើវាមិនស្រួលសម្រាប់អ្នកភ្លេចវាទេពេលដែលណូអេហៀបជើងឈប់ឲ្យលេអុនណែនាំមន្តផ្គររបស់នាងលេអុនបានអោនចុះបន្តិចហើយតាក់ស្មារបស់នាងដោយដៃរបស់គាត់ត្រូវតែឆ្លើយតបទៅណូអេមុនពេលនាងបោះបង់គំនិតនោះគាត់សម្លឹងមើលនាងដោយសម្លឹងយ៉ាងម៉ឺងម៉ាត់ហើយបានសន្យាជាមួយនាងជាការពិតណាស់គ្មានបញ្ហាទេកុំបារម្ភប៉ាប្រកាសជានឹងបង្រៀនអ្នកពីមន្តអាគមផ្គររលួនយ៉ាងយកចិត្តទុកដាក់ពេលឮលេអុនយល់ព្រមតាមសំណើរបស់នាងភ្នែករបស់ណូអេភ្លឺឡើងដោយក្តីរំភើបមុខរបស់នាងបានបង្ហាញពីសេចក្តីរីករាយស្ទើរតែគ្មាននាងបានសួរលេអុនថាពិតមែនទេលេអុនងក់ក្បាលហើយឆ្លើយថាខ្ញុំរក្សាពាក្យសន្យារបស់ខ្ញុំណូអេបានដើរទៅរកលេអុនដោយក្តីរីករាយហើយអបករបស់គាត់នាងបានថើបគាត់ថ្នមលើមុខហើយអរគុណគាត់ប៉ាអរគុណប៉ាពេលឃើញណូអេអបគាត់យ៉ាងណែនលេអុនមានការភ្ញាក់ផ្អើលមួយសន្ទុះ
គាត់មិននឹកស្មានថាណូអេនឹងបង្ហាញអារម្មណ៍បច្ចុប្បន្នរបស់នាងដល់គាត់ភ្លាមៗបែបនោះទេណូអេបានលេងលេអូនយ៉ាងឆាប់ហើយបែរមកវិញនាងហាក់ដូចជាមិនចង់ឲ្យលេអូនកត់សម្គាល់មុខខ្មាស់អញនិងអារម្មណ៍បច្ចុប្បន្នរបស់នាងយ៉ាងឆាប់បែបនេះទេបន្ទាប់ពីត្រូវបានណូអេថើបលេអូននៅតែមិនដឹងថាណូអេបានចាកចេញពីគាត់ទេគាត់ឈរនៅទីនោះទេត្រេជាមួយនឹងមុខឡើងក្រហមបន្តិចខួរក្បាលរបស់គាត់ហាក់ដូចជាផ្ទុកលើទម្រង់មិនអាចគិតពាក្យណាមួយដើម្បីពណ៌នាអំពីអាកប្បកិរិយារបស់នាងឬឆ្លើយតបទៅនឹងរបស់នាងបានទេគាត់សម្លឹងមើលទៅមុខដោយសម្លឹងមើលយ៉ាងមឿងម៉ាត់កណ្ដាប់ដៃរបស់គាត់ហើយនិយាយដោយស្ងៀមស្ងាត់ក្នុងចិត្តថាដើម្បីកូនស្រីរបស់ខ្ញុំត្រឹងតែស្ដារមុនអាគមរបស់ខ្ញុំឡើងវិញមុនថ្ងៃឈប់អាកប្បកិរិយារស់រាយរាក់ទាក់របស់ណូអេបានជំរុញទឹកចិត្តគាត់យ៉ាងខ្លាំងគាត់បានស្បត់ថានឹងស្វែងរកមូលហេតុនៃការអស់កម្លាំងវេទមន្តរបស់គាត់មុនវិស្មការរដូរមីហើយរកវិធីដើម្បីស្ដារមុនអាគមរបស់គាត់ឡើងវិញយ៉ាងឆាប់រហ័សបន្ទាប់ពីស្ងប់ចិត្តលេយុនបានដើរទៅមុខហើយបន្តស្វែងរកសិភៅអំពីការអស់កម្លាំងវេទមន្តនៅក្នុងជួរធ្នើសិភៅក្នុងបណ្ណាល័យគាត់បានដាក់ដៃលើចង្ការបស់គាត់ហើយរំលឹកឡើងវិញដល់ប្រុងប្រយ័ត្ននៅវិធីសាស្ត្រដែលគាត់បានសាក់លបងក្នុងរយៈពេលប៉ុន្មានថ្ងៃកន្លងទៅនិងខ្លឹមសារពាក់ព័ន្ធដែលគាត់បានរកឃើញក្នុងសិភៅខ្ញុំបានច្រានចោលមូលហេតុមួយចំនួននៃការអស់កម្លាំងវេទមន្តក្នុងរយៈពេល2សប្តាហ៍កន្លងទៅហើយបានសាក់លបងវិធីសាស្ត្រផ្សេងៗដើម្បីស្ដារវេទមន្តឡើងវិញប៉ុន្តែនៅតែមិនបានទទួលផលច្រើនតើទិសដៅស្រាវជ្រាវរបស់ខ្ញុំខុសទេនៅពេលនេះលេយុនស្រាប់តែគិតអំពីអ្វីមួយគាត់ឈប់ហើយបើកភ្នែកធំបន្តិចតើវាអាចទៅជាប្រយោជន៍ថាបញ្ហាមិនមែននៅជាមួយខ្ញុំទេប៉ុន្តែជាមួយកត្តាខាងក្រៅផ្សេងទៀតបង្កឲ្យមានបាតុភិបនេះចាប់តាំងពីឃ្លាជាឆ្លើយសឹករបស់រ៉ូសាវីដាមករបស់តែមួយដែលលេចិននៅលើខ្លួនរបស់ខ្ញុំគឺស្នាមនាគនេះលេយុនបានបន្ថប់ក្បាលចុះហើយលើកដៃរបស់គាត់ដើម្បីអង្អែលទ្រូងរបស់គាត់ថ្នមចាប់តាំងពីរ៉ូសាបានពត់ពុំស្នាមនាគពណ៌ស្វាយចម្លែកនោះអន្តរានៅលើខ្លួនរបស់គាត់មកមុនអាគមរបស់គាត់មិនដែលអាចបញ្ចេញកម្លាំងពេញលេញរបស់វាដោយដែលវាធ្លាប់មានគាត់មិនដែលក៏សង្កល់ឃើញកត្តាដ៏មានឥទ្ធិពលនេះពីមុនមកទេហើយវាទៅតែប៉ុន្មាននាទីប៉ុណ្ណោះដែលគាត់នឹកឃើញវាតើវាស្រូបយកមុនអាគមរបស់ខ្ញុំនាគម៉ាក់ហាក់ដូចជាឮសំឡេងហៅរបស់លេយុងហើយបានលេចចេញយឺតនៅលើទ្រូងរបស់គាត់ទោះជាយ៉ាងណាក៏រូបរាងរបស់វាមិនមែនន័យថាលេយុនកំពុងគិតអំពីអ្វីផ្សេងទៀតនោះវាបានបញ្ចេញពន្លឺពណ៌ស្វាយស្រាលដូចជាកំពុងព្យាយាមជូនសារខ្លះមកគាត់បន្ទាប់ពីការប៉ុនប៉ងជាច្រើនដងខ្ញុំបានរកឃើញថាមុនអាគមរបស់ខ្ញុំបានបាក់ទៅវិញភ្លាមនៅពេលដែលវាចូលទៅក្នុងទ្រូងរបស់ខ្ញុំទោះបីជាខ្ញុំនៅតែមិនដឹងថាហេតុអ្វីបានជាស្ថានភាពនេះកើតឡើងក៏ដោយខ្ញុំបានរកឃើញវិធីមួយផ្សេងទៀតដើម្បីរក្សាមុនអាគមកាលត្រាប់ដឹងមុនអាគមរបស់កូនស្រីពៅជិតចាប់ផ្ដើមហើយខ្ញុំបានទៅសាលធំជាមួយម្ចាស់ស្ត្រីនាគប្រាក់ដើម្បីអមដំណើរនាងដើម្បីបញ្ចប់ពិធីទោះជាយ៉ាងណាក៏ដោយខ្ញុំនិងម្ចាស់ស្ត្រីនាគប្រាក់នៅតែឆ្លោះប្រកែកគ្នាយ៉ាងខ្លាំងនៅក្នុងសាលធំអំពីធាតុដែលកូនស្រីពៅរបស់យើងបានធ្ញាក់ឡើងមុនអាគមពិធីត្រាស់ដឹងបានចាប់ផ្ដើមហើយកូនស្រីពៅរបស់ខ្ញុំក៏បានបញ្ចេញមុនអាគមរបស់នាងតាមវិធីសាស្ត្ររបស់ខ្ញុំមិនយូរប៉ុន្មានអណ្ដាតភ្លើងវេទមន្តបានលេចឡើងនៅជុំវិញខ្លួនរបស់នាងប៉ុន្តែហាក់ដូចជាមានធាតុវេទមន្តផ្សេងទៀតនៅក្នុងអណ្ដាតភ្លើងចាប់តាំងពីលីយ៉ុងបានលើកឡើងពីរឿងដែលទាក់ទងនឹងសញ្ញាសម្គាល់នាគចូលយើងយល់ដោយសង្ខេបអំពីសញ្ញាសម្គាល់នាគសញ្ញាសម្គាល់នាគគឺជាមុនអាគមជំនួយដែលប្រើដោយគូស្នេហ៍នាគដើម្បីរក្សាភាពស្មោះត្រង់និងបំផែមភាពទាក់ទាញទោះបីជាវាមិនច្បាស់ជាធម្មតាក៏ដោយវាមានពណ៌ស្វាយស្រាលនៅពេលបាត់មនុស្សម្នាក់ទៀតនៅពេលដែលរាងកាយរបស់គូស្នេហ៍ប្រសិនបើទំនាក់ទំនងរាងកាយរបស់គូស្នេហ៍កាន់តែស៊ីជម្រៅសញ្ញានាគពណ៌ស្វាយជ្រៅនឹងបញ្ចេញពន្លឺភីជាបន្តបន្ទាប់ក្នុងអំឡុងពេលនេះលីយ៉ុងបានសាកល្បងវិធីសាស្ត្រជាច្រើននិងបានអានសៀវភៅជាច្រើននៅក្នុងបណ្ណាល័យប៉ុន្តែរកមិនឃើញមូលហេតុនៃការអស់កម្លាំងវេទមន្តរបស់គាត់ទេនៅពេលនោះគាត់នឹកឃើញថាគាត់ហាក់ដូចជាមិនដែលគិតពីស្ថានភាពរាងកាយរបស់គាត់ទេគាត់បានស្មានថាតើសញ្ញានាគនៅក្នុងខ្លួនរបស់គាត់បានប៉ះពាល់ដល់វេទមន្តរបស់គាត់ឬអត់ដូច្នេះគាត់បានត្រឡប់ទៅបន្ទប់ទឹកវិញក្នុងចូលទៅក្នុងបន្ទប់របស់គាត់ដោះអាវរបស់គាត់ចេញហើយហៅសញ្ញានាគនៅលើទ្រូងរបស់គាត់បានឱនក្បាលចុះអង្អែលសញ្ញានាគថ្នមខណៈពេលដែលនិយាយដោយស្ងៀមស្ងាត់ឯក្នុងចិត្តថាដំបងឡើយរ៉ូស៊ីដាគ្រាន់តែធ្វើទារណកម្មខ្ញុំដោយសញ្ញានាគប្រសិនបើនាងដឹងថាសញ្ញានាគនឹងលួចអំណាចវេទមន្តរបស់ខ្ញុំនាងប្រកាសទីឆ្លៀតឱកាសនេះលេងសើចខ្ញុំជាយូរមកហើយលីអូនមានគម្រោងបញ្ចេញមុនអាគមក្នុងខ្លួនរបស់គាត់និងសាកល្បងថាតើសញ្ញានាគនឹងស្រូបយកមុនអាគមរបស់គាត់ឬអត់សូមឲ្យខ្ញុំសាកល្បងមើលគាត់បិទភ្នែកហើយណែនាំមុនអាគមនៅក្នុងខ្លួនរបស់គាត់យឺតលីយ៉ុងបានបន្ថែបក្បាលរបស់គាត់បន្តិចហើយក្តាប់ដៃរបស់គាត់យ៉ាងណែន
มันอยู่ประมาณเพลกบรรทบปัวเขียวจีจรานบานเล็กลางในจุ่มวิ่งคลวนระบบกอดนี่คือจิมุนอากมในเทียดเพลกบรรทบระบบลีโอนเพลกบรรทบนี้ร่มประปวบเรียงกายระบบกอดอย่างตั้งนั่งบังการสำเร็งคลังพวกวีกำปงโรงจำกวาดพดาวติใดลีโอนบ้านนิเยดอยเงียมสงัดไอโครงจัดถามุนอากมโฮกัดบาดไดสมาหนึ่งจงกรอยตรุง ก็อาจมีอารมณ์แท้ธรรมปูลเวทมนต์ปิกบาลสมาหนังใดระบกอดกำปงคัดจิตรุงระบกอดตามระยะสิกวีเวทมนต์ในขนมคลุ้นระบกอดตัวจีอย่างนาก็ได้เนื้อเพลได้ธรรมปูลเวทมนต์โฮโจตึกขนมตรุงระบลีออนเพลียมโนเวียก็บัดเทวิงโดยชีวิตไตรบานสรบโยกเพลียมโดยอวัยมวยในขนมคลุ้นระบกอดสิ่งอย่างนั้นบานบรรเจงไพลบรรโตสราลโดยชีดำใบบรรจัทาเวียมันตวนสรบโยกธรรมปูลเวทมนต์ระบลีออนบานเป็นลิ้นในลายเตยโดยกอดสำกอลปีสถานเพียบในคลงคลูนระบกอดลีออนบานจรวนจินชาวบันติกอดบานบรรแทบกระบาโจหอยสำเลิงเมื่อสิ่งอย่างนั้นโดยซึบรับกาวิเพียระบกอดเป็ดนะอำนาจเวทมนต์ระบอกขยงบานบัดตะวันพลิมเนื้อไปเดเวียโฮโจตึกคลงตรุงระบอกขยงปันตายจำลายนะสัญญาณบันสรบยอกแต่ประเพียกโต้มวยปนเนาะเรื่องสำคัญได้ลุยยอกเวทมนต์ระบอกขยมคือจีเอาไว้เซงเตียดเตะเติงนังเสียควีเวทมนต์นี่คือจีจำแนกนังโต้มวยได้มนุษย์กรบขเนียกู้แต่ดังบนตัวปีกาจับประดามโจแต่ขนงกาตระดังเวทมนต์แนวปราบปรามเวทมนต์หนามวยอาจจะซาตุกอำนาจเวทมนต์ดอยจำรังในขนมเสียควีเวทมนต์พทอลขลวนระบปวกเกตามระยะดำนาววัดตะมวยได้ทัวไอเวียงเงี้ยสรัวเปล่าเนื้อเป้วหน้าได้ไตรกาเสียควีเวทมนต์ระบแม่เปล่าปราเวทมนต์เตรบานริเรียลเปียดเป็นเรียงกายปวกเกอาจหายเวทมนต์ระบปวกเกปีพนักเซงในเรียงกายระบปวกเกโดยจีคูกบาลสมาหนึ่งตรุงลีออนบานอังไอลตรุงระบกอดถนอมโดยปลายเลือกาปอนประมองปีมุนระบกอดบานรกเคือนเลือดตะเพาแบบนี้โดยซาแต่มีนอบายมวยในขนมครวนขยมบานลุยอำนาจเวทมนต์ได้โฮตามระยะเสียควีเวทมนต์ระบขยมมันอาจปราเสียควีดำเมรักษาตุกอำนาจเวทมนต์ได้บรรดาอ่อยเมียนการบำพลันในการออกกำลังเวทมนต์ปัญแต่สำรู้คือขาเต้าเจ้าเดซีเวทมนต์รอขยมบานเล็กอ่อล้างในขนมครวนระบขยมเนเปนะเหตุเอาไว้บานเชเวียเบิดเยอะเวทมนต์ระบขยมลีออนบานบังหารตุกหมกเงืองชงอนก่อนบานเลือกได้ล้างหายเก้าซอกระบกอดโดยเมียนอารมณ์เคิงสบายอย่างคลั่งจำปัวและตะพัลโดยพระไอเลือกาปีสาวตัวมวยเนเปนี้ก็ดังรวกหายอัมปีมูลหาดในการออกกำลังเวทมนต์ระบกอดปันแต่มันทากอดเกิดอย่างนาเต้กอดมันอาจจะรอเคินเอาไว้ได้กำปุงสรบยกเวทมนต์เพียกจรานระบกอดโดยสำงัดปีขังขนงเรียงกายระบกอดเลออนบันเงียมอกหายบ่ายฟันเตกันจักกอดเมือทูนไอในโครงกันจักโดยทนายดอกเมืองมัดหายสปรับถาระหดหมอกดอยไปนี้มันเมียนเพียบเหมือนธรรมดานามวยในโครงครัวระบอกเขียมเทเขียมกัวแต่อัดบันหาแมนเทเนื้อเตียวนี้เลออนสลับแต่นึกเคยเอาไว้มวยขนมอำลงเปปีศาจทำไมนี้ระบในโครงครัวระบอกกอดบันสรบยกเวทมุนผีชรานระบอกกอดปันใต้ภายในตัวมวยในวีเตรบันสรบยกดอยสัญญาณะเวทมุนในขนมสัญญาณะเนื้อแต่เตรบันแตกซาตุกอย่างหล่อหายเหมือนเตรบันสรบยกดอยเอาไว้มวยในขนมครูนระบอกกอดลีออนบานปักได้สตามระบอกกอดสระเลือดได้เทรนระบอกกอดดูเชกวดยอลเอาไว้มวยนี่ปีรุ่นนี้ได้สามนายเวทมุนในครั้งทรากอนไมค์มันเตรบันสรบยกตาโนมีในทางคิมไอริซาตุกอำนาจเวทมุนมุจจุนวนในครั้งทรากอนไมค์บานเตลีออนเป็นแกริเดียจมวยหนังกายเราเคยระบอกกอดบ้านอังแอลตรุงระบอกกอดสระเฮานี่ยัยโดยริเดียแท้และบื้อในการริซาตุกอำนาจเวทมุนไอยูเจียงปันใต้เวทแตงแต่ละเอาเจียงก้าขึ้นมาในเนซอลปีมุนมอกดาราบหน้ากอดริซาตุกเวทมุนระบอกกอดยืดในตรงสัญญาสำคัญเนี้ยเวทมุนระบอกกอดในมันตรีบานสรุปโยแต่งสรงโดยวัตถุอัดกำบังในกรงคลุ้นระบอกกอดตีลีออนบันบอจุมเฮนเจนปีบรรทบตุกได้รมเพิบเลยได้ล้างไฮเลียดเอาไว้อยู่เวระบอกกอดบ้านนี้ได้ตนุกเจตากรอนได้ทือเวียเตจับปีทางไงนี่ต่อเตยเชื่อมดังโปรโมททำมาปูลเวทมุนบันติมาดองบันติจับตามปีดังทาสัญญาสำคัญนี้ไอเด็กซาตุกเวทมุนบ้านลีออนบันเด็กซาตุกเวทมุนบันติมาดองบันติในคอนสัญญาสำคัญนี้จีริงรอทางไงขนมเปลจมูกขีนี้กอดกับบ้านมงเรียนมุยอีหนึ่งปีจำแนกดังเวทมุนหนึ่งวิธีสร้างในการบรรเจนเวทมุนด้วยธรรมดาบรรทอดพี่เยกเป้ในการเกิดคมแปลงสถานเพียบศึกษาระบบมุนบันเชียนดอสต้องดาสำหรับการจับดามการตรัสดังเวทมุนลีออนนึงโรซาบันเชหรือทางไงละอ้อสำหรับการตรัสดังเวทมุนระบบมุนเนื้อทางไงนี้อากาศเทียดมินพุนลื้อทลายคลังพุนลื้อเปรติดบันจังมาเลือกปราสาทนิกปรักโดยชี้กำปุงออบซาโตจำตัวเอาไว้ในโมนกำปุงทั่วเจจมบองเนื้อทางไงนี้ลีออนคราวปีประลึมกอดยมเปจากเช่นพีบรรทุประบอกกอดไฮดาตัวการลบบีในจ้วนทีมุย
ថ្ងៃនេះជាថ្ងៃនៃការភ្ញាក់ដឹងខ្លួនធាតុរបស់មុនហើយក្នុងនាមជាឪពុករបស់នាងក៏ត្រូវតែមានវត្តមានផ្ទាល់ដើម្បីអំដំនាងរ៉ូសាក៏ភ្ញាក់ពីដណ្ដេកនៅពេលនេះដែរនាងបានបើកទ្វារហោលហើយចៃដនបានជួបនឹងលីអុនដែលទើបតែមកដល់ទីនេះដោយក៏សម្គាល់ថារ៉ូសាក៏បានមកដល់ហៅដែរលីអុនបានលើកដៃឡើងហើយក្រវេដៃស្វាគមន៍នាងអរុនសួស្ដីអាកាសធាតុល្អណាស់ពេលឮសំឡេងរបស់លីអុនរ៉ូសាក៏ងើយក្បាលឡើងហើយឃើញថាលីអុនបានមកដល់ទីនេះមុននាងបន្តិចរ៉ូសាមានការភ្ញាក់ផ្អើលបន្តិចនៅពេលដែលលីអុនស្វាគមន៍នាងយ៉ាងណាមិញកាលពីអតីតកាលក៏ស្ទើរតែមិនប្រព្រឹត្តចំពោះនាងដោយគួរសមដោយគាត់សពថ្ងៃនេះទេនាងបានយកដៃខ្វែងនៅពីមុខទ្រូងរបស់នាងហើយសម្លឹងមើលទៅលីអុនដោយនិយាយទៅកាន់គាត់ថាអ្នកពិតជាបានផ្ដួចផ្ដើមស្វាគមន៍ខ្ញុំវាហាក់ដូចជាអ្នកមានអារម្មណ៍ល្អលីអុនបានបិទភ្នែកហើយនិយាយដោយទំនុកចិត្តទៅកាន់រ៉ូសាជាធម្មតាព្រមមុនហៀបនឹងដាស់ធាតុវេទមន្តដូចនេះជាមួយខ្ញុំអារម្មណ៍របស់ខ្ញុំគឺល្អដោយធម្មតាបន្ទាប់មកលីអុននិងរ៉ូស៊ីដាបានទៅហៅជំនុំដើម្បីអំដំមុននៅក្នុងវេទមន្ទីរត្រាស់ដឹងពេលឮពាក្យរបស់លីអុនរ៉ូស៊ីដាបានបញ្ចេញសម្លេងមិនពេញចិត្តអ្វីដែលមុនពិតជាបានដាស់គឺធាតុភ្លើងហ្សែនេត្រកូលនេះមានអំណាចខ្លាំងជាងអ្នកគិតទៀតលីអុនបានមីចិត្តចំពោះអ្វីដែលរ៉ូស៊ីដាបាននិយាយដោយសារហ្សែនេត្រកូលនេះមានអំណាចខ្លាំងហេតុអ្វីបានជាណូអានៅតែជាធាតុភ្លើងមិនឈុលរ៉ូស៊ីដាបានឆ្លើយគាត់ Tis នោះគ្រាន់តែជាបញ្ហានៃ probability តែប៉ុណ្ណោះដឹងថារ៉ូស៊ីដាមិនចង់ឲ្យទទួលស្គាល់ថាមុននឹងដាស់ធាតុភ្លើងមិនឈុលលីអុនបានដើរលឿនទៅរករ៉ូស៊ីដាហើយបង្ហាញទុកមាត់ធ្ងន់ធ្ងរប្រសិនបើអ្នកឃើញនេះមានសញ្ញានៃធាតុភ្លើងមិនឈុលនៅក្នុងរង្វង់វេទមន្តភ្ញាក់ដឹងខ្លួនរបស់មុននៅពេលក្រោយខ្ញុំចងល់ថាតើមាត់របស់អ្នកនឹងនៅតែរឹងដូចនៅពេលនេះដែរឬអត់រ៉ូសាជ្រួនចំបោបន្តិចនាងនិយាយដោយសំឡេងខឹងថាគ្រាន់តែរងចាំមើលទៅ